ដែលឡៃនៅថ្ងៃនេះក្រសួងអប់រំយុវជននិងកីឡាជាមួយនឹងក្រសួងព្រៃឈើនិងទ្រគមនាគមន៍បានដាក់ឲ្យប្រើប្រាស់បណ្ដាអសញ្ញមុនជំនស្សក្សាទុតិយភូមិសម័យប្រឡង5ធ្នូ2022ដោយដាក់លក្ខណៈស្ដង់ដាគឺ QR code សម្រាប់ scan តែម្ដងក្រសួងអប់រំយុវជននិងកីឡានិងក្រសួងព្រៃឈើទ្រគមនាគមន៍សូមជំរាបជូន មេតាបៃតាអ្នកអាណាព្យាបាលនឹងសាសានុសិស្សដែលបានប្រឡងមុខជំនស្សក្សាទុតិយភូមិសម័យប្រឡង5ធ្នូ2022ប្រមទាំងគណៈគ្រប់គ្រងនៃគ្រប់គ្រឹះស្ថានអប់រំសាធារណៈនិងឯកជននិងសាធារណជនទាំងអស់មេត្តាជ្រាបថារាជរដ្ឋាភិបាលបានសម្រេចដាក់ឲ្យប្រើវិញ្ញាបនបត្របណ្ដោះអាសន្នមុខជំនស្សក្សាទុតិយភូមិសម័យប្រឡង5ធ្នូ2022ដែលមានដាក់ QR code standard ដែលអាចផ្ទៀងផ្ទាត់អំពីយថាពุทភិបពุทភិបបាទបរณភិបនិងសពលភិបបានតាមរយៈថ្នាលផ្ទៀងផ្ទាត់ឯកសារ verify.go.kh ដែលអភិវឌ្ឍដោយក្រសួងព្រៃឈើនិងទូរគមនាគមការណាស់ឲ្យប្រើប្រាស់វិញ្ញាបនបត្រនេះគឺជាការវិវត្តថ្មីមួយក្នុងការប្រើប្រាស់បច្ចេកវិទ្យា Digital ដើម្បីធ្វើឲ្យប្រសើរឡើង នៅការផ្តល់សេវាសាធារណៈកាន់តែងាយស្រួលនិងមានប្រសិទ្ធភាពខ្ពស់ស្របតាមអនុសាសន៍ណែនាំដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោហ៊ុនសែននិងជាជំរឿនថ្មីក្នុងការជំរុញការធ្វើបពវត្តកម្មឌីជីថលក្នុងក្រសួងស្ថាប័នរដ្ឋស្របតាមក្របខ័ណ្ឌគោលនយោបាយសេដ្ឋកិច្ចនិងសង្គមឌីជីថលកម្ពុជានិងគោលនយោបាយរដ្ឋាភិបាលឌីជីថលកម្ពុជាសិក្សាអនុសាសន៍អាចប្រើវិញ្ញាបនបត្រនេះដើម្បីដាក់ពាក្យស្នើសុំចូលសិក្សា អ្នកគ្រឹះស្ថានឧត្តមសិក្សាទាំងអស់ដោយពំចំបាច់តម្រូវឲ្យធ្វើនិសញ្ញាគោលកម្មឬឯកសារថតចម្លងនៃវិញ្ញាបនបត្របណ្ដោះអាសន្នក្នុងទម្រងជាក្រដាស់ហើយគ្រឹះស្ថានឧត្តមសិក្សាទាំងអស់អាច scan QR code standard ដើម្បីផ្ទៀងផ្ទាត់ត្រឹមត្រូវនៃវិញ្ញាបនបត្រនេះតាមរយៈថ្នាលផ្ទៀងផ្ទាត់ឯកសារ verified.go.kh បើដូច្នេះកាន់តែតម្រូវផ្ទើឲ្យអញ្ចឹងមិនបាច់ អកូពីហើយទៅបញ្ជាក់អីទីទេគឺថាមានដាក់ QR code នេះគឺថាដាក់ទៅរៀននៅទីណាឬក៏ចូលធ្វើកម្មនៅកន្លែងណាគ្រាន់តែគេ scan ទៅគឺខាឃើញតែម្ដងសម្រាប់តេបានប្រឡងជាប់អាសម័យប្រឡងនេះ5ធ្នូ2022បាទ